5ចំណុចដែលធ្វើឲ្យមនុស្សប្រុស lose interest មកលើយើងតាំងពីឱកាសឆាតពេលខ្លះមនុស្សប្រុសក៏ចាប់អារម្មណ៍ដល់គ្នាប៉ុន្តែនៅពេលដែលគ្នាបង្ហាញ sign ទាំង5ហ្នឹងនៅលើការឆាតអាចនឹងធ្វើឲ្យគេមានអារម្មណ៍មួយថាគេ lose interest ចឹងបងប្អូនចង់ដឹងថា5ចំណុចគេបងប្រាប់ខ្ញុំមកកុំភ្លេចមើលវីដេអូចប់អូខេហើយ share ហើយ like វីដេអូខ្ញុំម្នាក់មួយផងចំណុចទី1ហ្នឹងគឺការឆ្លើយតបសារលឿនពេកព្រោះផ្ញើសារពីយើងទៅបាន1នាទីផងយើងឆ្លើយតបទៅគេវិញនឹងលឿនអាហ្នឹងវា it's giving desperate energy អញ្ចឹងពេលខ្លះពេលមនុស្សផុសគេឃើញយើងធ្វើអញ្ចឹងគេមានអារម្មណ៍មួយ like wow she must want me so bad ចំណុចទី2គឺ double texting មានន័យថាម៉េចមានន័យថាយើងផ្ញើសារទៅគេម្ដងហើយដល់ពេលគេអត់ទាន់ឆ្លើយតបយើងផ្ញើសារទៅគេម្ដងទៀតអារបៀបព្យាយាមinsist ឲ្យគេឃើញសារឲ្យគេឆ្លើយតបកុំធ្វើអញ្ចឹងអូខេបើគេចង់ផ្ញើសារមកយើងគេវាផ្ញើសារមកយើងហី back force គេកុំរបៀប showing sign of desperation ខ្លាំងពេកព្រោះថាមនុស្សប្រុសខ្លះគេអត់ចូលចិត្តយើងទេទោះគេចូលចិត្តយើងក៏ដោយប៉ុន្តែពេលខ្លះគេរពលគេអី give them some time ចំណុចទី3អ្នកដែលចូលចិត្តផ្ញើសាររបៀបបែបគេហៅដូចជាសំណេរហ្នឹងហើយសំណេរគេហៅ paragraph ហ្នឹងយ៉ារបៀបប្រុសផ្ញើសារមកតាមមកជួរទេឯងផ្ញើសារទៅវិញ5ជួររបៀបអញ្ចឹងកុំហ៊ានធ្វើអីបែបទៅសេអីវែងពេកពេលខ្លះគេធុញមនុស្សខ្លះគេអត់សូវចូលចិត្ត text អត់សូវចូលចិត្តនិយាយច្រើនតាមក្នុង text ទេអូខេគឺចូលចិត្តនិយាយម៉ាត់ខ្លីៗយើងកុំរបៀបចេញទៅម៉ែដូចអានកំណាព្យកុំឲ្យសោះធ្វើឲ្យគេមានអារម្មណ៍ហត់នឹងអានសាររបស់យើងចំណុចទី4ហ្នឹងអ្នកនរគ្នា always available សម្រាប់គេ24 and 7 days a week yeah អញ្ចឹងពេលអ្នកគ្នា available ខ្លាំងពេកគេផ្ញើសារមកពេលណាគេនិយាយមកយកពេលណាក៏យើងរវល់ក៏យើងទៅនេសម្រាប់គេរហូតអាហ្នឹងវា red flag វាធ្វើឲ្យគេមានអារម្មណ៍មួយថាយើងហ្នឹងគឺខ្វះចង់និយាយថាអុយមនុស្សនេះទៅនេរហូតចឹងហ្មងហ៎ចឹងចង់និយាយចឹងអត់មានការងារធ្វើអីគឺចង់និយាយចឹងអញ្ចឹងពេលខ្លះកុំទៅនេខ្លាំងពេកទោះយើងទៅនេក៏ដោយប៉ុន្តែកុំនិយាយថាយើងទៅនេយើងគួរតែនិយាយថាអូយើងរវល់នេះរវល់នោះកុំ always available for them all the time it's make you look less valuable okay ហើយចំណុចទី5អ្នកនរគ្នា always ignore the red flag ព្រោះអ្នកគ្នាគិតថា the vibe is good អញ្ចឹងអ្នកគ្នាអត់សូវខ្វល់ពីរឿង red flag របស់ពីអ្នកប្រុសហ្នឹងឯងយ៉ាអញ្ចឹងធ្វើឲ្យមនុស្សប្រុសហ្នឹងគេអត់សូវ respect អ្នកគ្នាតែនៅពេលអ្នកគេអត់ respect អ្នកគ្នាមានន័យថា they will never take you serious ព្រោះគេដល់ពេលគេឃើញចំណុចខ្សែទាំងអស់ហ្នឹងណា they know it that you not worth to date only for fun only for play អញ្ចឹងខ្ញុំចង់និយាយថាកុំ try harder don't try too much okay make it casual ពេលអ្នកគ្នា try too much វាទៅឲ្យមនុស្សហ្នឹងគឺ lose interest អ្នកគ្នាខ្ញុំគិតថាអ្នកគ្នាមួយចំនួនពិតតែធ្លាប់មានបទពិសោធន៍ហ្នឹងហើយ like អ្នកគ្នា try too much try too hard but then it just like they just lose interest and you was like oh my god I did everything why he doesn't like me people had every people អស់ហ្នឹងគឺវាអញ្ចឹង the more we try the less they get interest អញ្ចឹងសម្រាប់ស្ដីខ្មៅខ្ញុំចង់និយាយថាបើគេក៏យើងក៏គេបើគេ respond late យើង respond late អូខេគេសួរមិនយើងឆ្លើយមិនហ្នឹងហើយកុំ try too hard កុំធ្វើឲ្យគេមានអារម្មណ៍មួយថាយើងជាមនុស្សមួយ desperate always available easy to get yeah please